ជម្រាប សួរបងប្អូន ទាំងអស់គ្នា សួស្តី មកកាន់ Channel Savteiy Prum សម្រាប់ video មួយនេះ ខ្ញុំ នឹង បង្ហាញ បងប្អូន នៅ កម្រង រូបភាព ដ៏ ស្អាត ស្អាត អំពី ដើម ឈើ ដែល មាន រំលេច ទៅ ពណ៌ ដោយ ពណ៌ ស្អាត ស្អាត មើល ទៅ មាន ភាព ទាក់ទាញ មែនតើ នៅ ក្នុង video នេះ ដើម ឈើ នីមួយ នីមួយ សិត តែ បង្ហាញ អំពី រូបភាព ដ៏ ស្អាត ស្អាត ដែល លាយ ចម្រុះ ពណ៌ គ្នា ជា ច្រើន ពណ៌ មិន មែន តែ ពណ៌ បៃតង តែ មាន មុខ មួយ ទេ វា លាយ នៅ ពណ៌ ក្រហម ពណ៌ ផ្កា ឈូក ឬ ក៏ ពណ៌ លឿង ជា ដើម តែ រំលេច ឡើង នៅ ក្នុង ដើម តែ មួយ នេះ គឺ ជា ពណ៌ ស្លឹក រុក្ខជាតិ ក្នុង រុក្ខជាតិ មួយ ដើម មួយ ដើម ហើយ វា មើល ទៅ ស្អាត ស្អាត ហើយ នឹង តាក់ទាញ មែន តែន សូម ឲ្យ មាន រូបភាព ជា ច្រើន ទៀត ដែល មាន ភាព តាក់ទាញ និង ស្អាត ស្អាត សូម អញ្ជើញ បងប្អូន ទាំងអស់ គ្នា ទស្សនា នៅ រូបភាព ជា ច្រើន នៅ ក្នុង video នេះ